ស្វាគមន៍សាស្ត្រាចារ្យថ្មីមកកានវេទី2នៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របាទប្រធានបទអំបញ្ញមិញគឺយើងនិយាយអំពីហេតុអ្វីបានជាឆ្នាំខាលឆុងដែរតែជាអ្នកចែកលៀបទៅវិញចា៎បាទឥឡូវនេះអ្នកគ្រូបានជម្រាបជូនហេតុផលហើយលោកជូអ៊ីយើងចាក់ឲ្យជ្រៅជាមួយនឹងប្រធានបទនេះទៀតបាទអ្នកគ្រូក្រៅពីការពារឆុងដូចបានដឹងថាយើងទៅសុំបន្តោងរូបសឹងរូបខ្លាខ្លាឬក៏រូបស្អីគេសត្វស៊ីមិនចេះភីស៊ីវភីស៊ីវបាទអូបាទសត្វអីគេណាគូភីស៊ីវភីស៊ីវតែពីច្រើនខ្ញុំណែនាំឲ្យប្រាប់ភីស៊ីវច្រើនជាងខ្លាគេហៅថាសៀតចេះអស់សត្វចាចាបាទដែលធ្វើអំពីអីក៏បានដែរបតោងនឹងរូបសត្វនឹងទាំងអស់ហ្នឹងបាទយកមរការពារខ្លួនដើម្បីឲ្យកាត់បន្ថយឆុងឬក៏កាត់ឆុងបើយើងលេងកំបោរយើងប៉ះទឹះឆុងទៅយើងអានឹងដើម្បីចាក់ដាក់មិនក៏ទូអត់ជាប់ដែរចាចាបាទចុះបើពាក់ព័ន្ធនឹងការធ្វើដំណើរភ័យផ្សេងនៅក្នុងហ្នឹងយើងមានវិធីកាត់ពីដែរឬក៏ឲ្យវាមានអានភ័យអីខ្លះពាក់ទៅនឹងការធ្វើដំណើរការពារគឺទី1ពេលយើងបើកបោយប្រយ័ត្នបាទចាហើយមួយទៀតនៅពេលដែលយើងបើកបោទៅទឹះឆុងគឺអានឹងមានដែលយើងត្រូវប្រុងប្រយ័ត្នខ្ពស់ជាងធម្មតាចាទឹកឆុងយើងដឹងស្រាប់ហើយខាវគ្គមុនគឺយើងបាននិយាយឲ្យថាទឹកឆុងនៅទឹកក្នុងទឹះណាចាបើយើងរាប់ពីទីក្រុងភ្នំពេញទៅចាទឹកឆុងគឺនៅទឹកខាងជើងឈៀងខាងលិចខាងលិចបាទចាទឹកខាងលិចលិចឈៀងត្បូងបាទផលប៉ះពាល់ដែលពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍មិនថាជាគ្រោះថ្នាក់ចរាចរណ៍នឹងឡានវិញវែងឡានធំធំដែលយើងធ្លាប់និយាយពីកាលពីវគ្គត្បូងបាទដើមឆ្នាំមកចាថាឆ្នាំនេះយើងមានគ្រោះថ្នាក់ចរាចរណ៍ពាក់ព័ន្ធនឹងអីគេពាក់ព័ន្ធនឹងរថយន្តពាក់ព័ន្ធនឹងរថយន្តវិញវែងពាក់ព័ន្ធនឹងរថយន្តវិញវែងនៃកុងតឺន័រអញ្ចឹងឡានដែលមានទ្រង់វិញវែងហ្នឹងហើយនឹងរថភ្លើងចាឧបទ្ទហេតុទាក់ទងនឹងរថភ្លើងក្នុងឆ្នាំនេះដោយសារហេតុអីបានថាខ្ញុំបានតែនិយាយថាគ្រោះថ្នាក់ពាក់ទុនរត់ភ្លើងវាមិនសមវាមិនសមហេតុផលមែនទេកាលវគ្គដំបូងតែនិយាយហ្នឹងអាហ្នឹងពិធីករឌីសូនីតាមិនសមហេតុផលហេតុអីបានតែជាគ្រោះថ្នាក់ជាមួយនឹងរត់ភ្លើងច្រើនហេតុអីបាននិយាយអញ្ចឹងយើងគិតថាឆ្នាំនេះកុលឆុងមសាញ់ចាចាមសាញ់សត្វពោះទៅឯងចាអញ្ចឹងយានជំនះវែងវែងចាបាទបាទយល់ជំនាញសត្វពស់គឺវែងវែងអញ្ចឹងយានជំនាញណាដែលវែងវែងបាទខ្ញុំអត់ន័យថាយានជំនាញតគ្នាកង់តនើតគ្នាឬមួយក៏ភ្លើងឬមួយក៏ឡានដែលមានត្រង់វែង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 បាទអាហ្នឹងគឺមានផតមានហានិភ័យពស់ខ្ញុំចាំបានថាអ្នកគូមានប្រសាសន៍ហើយប្រហែលថ្ងៃបន្ទាប់ពីថតកម្មវិធីហើយគឺមានបញ្ហាហ្នឹងមែនតែប៉ុតកម្មវិធីហ្នឹងយើងថតមុនមួយខែបើសិនជាថតភ្លាមចាក់ភ្លាមហ្នឹងល្អមែនទេគឺតែគាត់ថាយ៉ាងណាក៏យើងចេញមុនគ្រោះចរាគ្រោះថ្នាក់ភ្លើងដែរចាចាហ្នឹងអរគុណគឺមានប្រសាសន៍តបចាហេតុផលដែលកើតឡើងហ្នឹងគឺដោយសារអីឆ្នាំហ្នឹងគឺទឹកឆុងភ្លើងអូចាកុលគឺទឹកភ្លើងគឺមិនសាញ់អញ្ចឹងឆុងគ្នាគឺវាមានរឿងធំកើតឡើងចឹងចឹងប៉ុន្តែបើសិនតែយើងចង់ដាក់ទុនយើងទី1យើងត្រូវមើលថានថារិស្សីរបស់យើងត្រូវជាមួយនឹងជាតិទឹកឬអត់ហើយរិស្សីរបស់យើងអាចដាក់ទុននៅក្នុងឆ្នាំនឹងអត់តែបើសិនជារិស្សីរបស់យើងអាចដាក់ទុននៅក្នុងឆ្នាំ2019បានតែយើងដាក់ទុននៅក្នុងខែណាហើយមុខចំនួនអីដែលលើកយើងអាហ្នឹងយើងដាក់អត់ទុនបានអត់បញ្ហាទេហើយមួយទៀតពាក់ព័ន្ធនឹងសម្រាប់អ្នកដែលឆុងអ្នកឆុងទោះបីជាកាត់ឆុងហើយកាត់គ្រោះហើយក៏ដោយដែរនៅពេលដែលយើងធ្វើដំណើរចេញទៅទឹះដែលឆុងតាមប្រយ័ត្នប្រយែងមែនទែនចាទឹះដែលឆុងនោះស្រាប់តែទឹះខាងលិចជើងឈៀងលិចតែបើសិនជាយើងមិនបានប៉ះនៅចំធ្វើអីក្ដួងក្ដាំងនៅចំទឹះឆុងយើងក៏អត់មានហានិភ័យអីដែរចាអញ្ចឹងបានថានៅពេលដែលយើងរៀនការដល់ពេលដែលខ្ញុំបរៀនណាវគ្គប៉ាជឺជន់ខ្ពស់គឺយើងបរៀនពីនឹងហ្មងពីពាក់ព័ន្ធនឹងការមើលថ្ងៃខែឆ្នាំកំណើតយើងមើលដឹងថានៅក្នុងឆ្នាំឧទាហរណ៍ថា2019ហ្នឹងយើងឈឺអីចាយើងមានរឿងអីយើងមានបញ្ហាអីជួបរឿងអីហ្នឹងគឺថ្ងៃខែឆ្នាំកំណើតគឺសូបញ្ជាក់ឲ្យយើងច្បាស់ថាបើយើងឈឺពាក់ព័ន្ធនឹងអីគេបើយើងឈឺពាក់ព័ន្ធនឹងតម្រងនោមថ្ងៃខែឆ្នាំកំណើតយើងនឹងសូមកថាយើងពាក់ព័ន្ធនឹងតម្រងនោមបើឈឺពាក់ព័ន្ធនឹងកាពះឬមួយថ្លើមឬមួយលំពេងគឺសូពាក់ព័ន្ធនឹងបេះដូងអានេះក៏យើងបង្ហាញឲ្យយើងដឹងដែរអញ្ចឹងនឹងវគ្គបច្ចុប្បន្នជាន់ខ្ពស់ដែលខ្ញុំទៅបរៀនប្រហែលជាប្រមទៅដល់វគ្គហ្នឹងប្រហែលជាពីចប់ដល់ឆ្នាំ2020ចា៎បានទៀតដល់វគ្គហ្នឹងបាទ
ឥឡូវងាកត្រឡប់ទៅក្រោយវិញបន្តិចពាក់ព័ន្ធនឹងព័ត៌មាននិយាយពីការបង្រៀនរបស់អ្នកគ្រូបាទតាមបើគិតទៅបើយើងមើលសប្តាហ៍នេះហើយដូចគៀកថ្ងៃនឹងការបង្រៀនអ្នកគ្រូចា៎ហើយកូនសិស្សដែលចាប់អារម្មណ៍នឹងការរៀនជំនាញហុងស៊ុយបាទថ្នាក់ដំបូងនេះគឺដូចតាមម្ដងគឺបិទខ្ជួរទទួលហើយតែមានមកច្រើនទៀតការរៀននៅក្នុងវគ្គនេះវាអាចបាច់ទៅទទួលបានផលវិជ្ជមានសម្រាប់គាត់ដែលទៅរៀនឯគ្រូជួយខ្លួនឯងបានខ្លះគឺអាចគេចាត់អូការពិតវគ្គមួយនេះរៀនទៅគឺយើងធ្វើយើងសប្បាយចិត្តហ្មងចាគឺយើងដឹងច្រើនចាទី1នៅពេលដែលយើងដឹងថ្ងៃខែឆ្នាំកណ្ដាលរបស់យើងហើយចាការរៀនវគ្គទី1នេះចំណុចសំខាន់គឺយើងធ្វើឲ្យយើងដឹងថាឧទាហរណ៍ថាខ្ញុំធ្វើការជាមួយកញ្ញាជាមីចាតែមានថ្ងៃខែឆ្នាំកណ្ដាលដែរមុននឹងនេះយើងសុំថ្ងៃខែឆ្នាំកណ្ដាលមកតើកញ្ញាជាមីនឹងទិសីត្រូវមួយយើងអត់ចាចាអតចរិតរបស់កញ្ញាជាមីយ៉ាងម៉េចជាមនុស្សបែបណាជាមនុស្សល្អឬជាមនុស្សលាក់ពុតឬជាមនុស្សដែលនិយាយថាកោងកាចប៉ុន្តែៀបថាសាហាវកោងកាចតែនៅស្គៀមវាលាក់ពុតទៅណាអាហ្នឹងក៏យើងអាចមើលដឹងហ្មងថ្ងៃខែឆ្នាំកណ្ដាលហើយយើងដឹងពីចំណុចខ្លាំងចំណុចខ្សោយបាទបុគ្គលបុគ្គលម្នាក់ហ្នឹងហើយជាមួយទៀតយើងដឹងពីថាតើយើងគួរកែរិស័យយើងបែបណានៅពេលដែលយើងជួបសោយចាវគ្គមួយនេះសំខាន់បំផុតព្រោះថាបាជើងវគ្គមួយនេះគឺជាមុខវិជ្ជាមួយដែលសំខាន់បំផុតដើម្បីតទៅវគ្គផ្សេងផ្សេងរបស់ហុងស៊ុយទាំងអស់ចាស្ដាប់លោកគ្រូមានប្រសាសន៍ទៅចោះឈ្មោះរៀននៅក្នុងវគ្គមួយនេះពេលដែលរៀនបើសិនជាអ្នកហ្នឹងមានគេហៅថាបើនិយាយពីជំនាញសាមញ្ញថាចាប់បានទាំងអស់រៀនបកកែរៀនឆ្លាតចាអាចជួយខ្លួនឯងបានមួយចំនួនធំច្រើនមែនតើចាបាទអ្នកគ្រូប៉ាជឿនឹងពិបាករៀនទេខ្ញុំលើកគេថាពិបាករៀនខ្លាំងណាស់អ្នកគ្រូប៉ាជឿពិបាករៀនចាក៏ប៉ិតវាជាហុងសុយពិបាករៀនណាប៉ុន្តែទៀមទីឲ្យយើងនឹងព្យាយាមពោះចាបើសិននេះយើងការប៉ិតទៅបើនិយាយនេះទៅបើសិនជាគិតថាលក្ខណៈបរិញ្ញធ្វើចិនសាយលក្ខណៈបោកត្រឹមប៉ាជឿវគ្គមួយក៏អាចមើលគេបានដែរបាទចាតែយើងអត់ដឹងច្អិនថាតែយើងគួរធ្វើមកបាច់ទេប៉ុន្តែសម្រាប់ពួកខ្ញុំពេលនៅខ្ញុំបរិញ្ញប៉ាជឿវគ្គមួយគឺខ្ញុំអត់ចេញសញ្ញាបត្រឲ្យទេចាតែស្អីយើងមិនអាចយកប៉ុណ្ណឹងយកទៅកែវាសនាមនុស្សបានទេចាប៉ុន្តែយើងគ្រាន់តែដឹងដំណឹងគ្រាន់តែដឹងថាយើងគួរធ្វើមកចំណុចខ្លាំងចំណុចខ្សោយយើងដើរផ្លូវនេះអត់ល្អផ្លូវនោះល្អយើងគួរធ្វើមកអញ្ចឹងណាចាបាទអញ្ចឹងបើសិនតែយើងចង់ធ្វើដើម្បីរៀនដើម្បីកែខ្លួនយើងបានណា20វគ្គចា20វគ្គព្រោះថាវិជ្ជានេះអត់អាចឲ្យផ្លេចបានទេអត់អាចរៀនដល់នោះហើយមកផ្លេចគឺក្រោយបានទេគឺទីមួយគឺត្រូវការមិចយកទាំងអស់មកប្រើចាតែកគ្នារហូតទាំងអស់អញ្ចឹងមកយើងត្រូវទៀមទាកាលពីជំនាន់ខ្ញុំរៀនណាមកវគ្គក្នុងវគ្គខ្លះអ្នករៀន600អ្នកជាងប៉ុន្តែនៅពេលដែលចេញមកបាន5អ្នកបាទ5នាក់ដល់10នាក់អីប៉ុណ្ណឹងឯងអ្នកដែលយល់ហ្នឹងយល់ហើយតទៅមុខទៀតគេច្រើនគឺអញ្ចឹងហើយអ្នកខ្លះ600នាក់ជាងហ្នឹងរៀននឹងហើយឆ្នាំក្រោយរៀនទៀតទៀនតបាជឺមួយហ្នឹងក៏ណាវគ្គមួយហ្នឹងរៀន3 4ដងអីក៏មានដែរបាទអរគុណអ្នកគ្រូបាទនិយាយទៅរាល់សប្តាហ៍ឲ្យតែមានសំណួរចោទសួរទៅអ្នកគ្រូគឺសិតតែសំណួរដែលអ្នកគ្រូបកស្រាយមកចម្លើយដែលបកស្រាយមកសិតតែជាចម្លើយដែលបតិអារម្មណ៍ហ៎ចាបាទប៉ុន្តែប្រចាំទីបាទដល់វគ្គធ្វើសម្រាចាអ្នកគ្រូចាំបោះស្រាយបន្តចាអ្នកគ្រូតាអត់អីទេចាំវគ្គក្រោយចាអញ្ចឹងវគ្គក្រោយអ្នកគ្រូលះចាំពីភាសាទៀតហើយចាបើតែបើនេះស្ញាំសំពេសម្រាប់បន្តិចសិនបាទ